ខ្ញុំដកស៊ុំស្ទាន់ហើយស៊ុំបានវានេះចឹងជិតសិនកាន់វាបណ្ដាលត្រកទុយវាក៏ដាក់ចិត្តទៅបាក់ថប់ lắc anh xin chạy thành lắc hai ba anh xin bạn mình
đạch.